ណាដល់ស្នាងនេះខ្ញុំអស់អ្នកគ្នាមើលវីដេអូមួយគឺនៅប្រទេសគេទេនេះចាំខ្ញុំឲ្យមើល គ្រូកាចសូមជាពីនាងគ្រូអភ័យ សម្រាប់គាត់វិញគឺគាត់នៅប្រទេសម៉ាឡេស៊ីនេះចាំខ្ញុំដាក់រួចមើលនឹងហុកនឹងអ្នកគ្នាគឺគាត់នៅប្រទេសម៉ាឡេស៊ីពុចសំឡេងតាំងឈឺរយគឺឥឡូវនេះបងឈឺហើយអ្នកគ្នាអូយបើនិយាយជាខ្លាំងហើយអ្នកគ្នាអឺមានថវិកាអីឈឺសុបបានដូចខ្ញុំហងខ្ញុំជិះខ្លាំងមែនតើអូយបាននិយាយចុះខ្ញុំចុះសំឡេងតាំងឈឺហ្មងអ្នកគ្នាអុយចង់វីដេអូយើងចិត្តមកដល់ទីបញ្ចប់ហើយសូមអ្នកគ្នាចូលអាចទៅមើលគាត់បានដឹងថាគាត់ដាក់មុនឬដាក់ដាក់ចុះមកទៅចុះទេគឺខ្ញុំមិនដឹងទេឥឡូវពងក្តារខ្លួនដាក់ស្រោមវាយ over ទាំងឈឺមេឃភ្លៀងអីផងផៃចិត្តទាំងអស់វីដេអូយើងមានតែប៉ុណ្្នឹងទេ។